ជំហានទី1ដែលយើងបានសូត្រមិញអំពីការសមាទាននៅនៃចសិលឬគេថាបញ្ចសិលសិល5ហ្នឹងមានសិក្ខាបទប្រមាណបងប្អូនមិញមានប្រមាណមាន5ទី1មិនបៀតបៀនមិនសម្លាប់សត្វតោះនេះនឹងចំណុចទី1ចំណុចទី2អត្តនីទានមិនលួចរបស់របរអ្នកដរដតីទីហោតាកំពុងរៀនអញ្ចឹងទៅមិត្តភ័ក្តិបនយើងភ្លេចបិចភ្លេចសិភៅភ្លេចអីមានដៃមានជើងទៅលួចឆក់របស់របរគេហើយដល់ពេលគេឃើញគេអីអញ្ចឹងទៅយើងល្អឬក៏មិនល្អមិនល្អទេត្រូវតែចេះណែនាំប្រាប់គ្នាថារបស់ទាំងអស់នេះខ្ញុំរើសបានឥឡូវបកគលឲ្យវិញកុំចង់បានរបស់អ្នកដតីដែលគេមិនបានឲ្យតោះនេះកូននឹងចំណុចទី2ចំណុចទី3មិនប្រព្រឹត្តខុសនៅក្នុងកាមទាំងឡាយណាយើងទាំងអស់គ្នាធ្លាប់បានឃើញធ្លាប់បានដឹងរឿយរឿយនៅក្នុងការប្រព្រឹត្តខុសក្រមសីលធម៌របស់ខ្មែរយើងអីទាំងអស់ហ្នឹងអញ្ចឹងយើងចេះស្រឡាញ់ក្រមគ្រួសារយើងអ្នកដទៃក៏គេចេះស្រឡាញ់ក្រមគ្រួសារគេដូចតែគ្នាទីហោថាបើសិនគេមកបៀតបៀនក្រមគ្រួសាររបស់យើងកាត់ទុកអីបងកាត់ទុកអីសុបាយចិត្តអត់អត់ទេចុះបើយើងទៅបៀតបៀនក្រុមគូសាទៅឆ្លុះទាស់តែងជាមួយអ្នកដតីគេសប្បាយចិត្តអត់អត់ទេអញ្ចឹងយ៉ាងណាមិញកូនត្រូវលើកថាអ្នកដតីក៏គេស្រឡាញ់ក្រុមគូសារបស់គេយើងក៏ស្រឡាញ់ក្រុមគូសាយើងក៏ដូចគ្នាដូច្នេះរស់នៅប្រកបដោយមេត្តាការយោគយល់អធ្យាស្រ័យការស្រឡាញ់រាប់អានគ្នារវាងបងនិងប្អូនដល់ចំណុចទី4គឺមុសាវាទមិននិយាយពាក្យកុហកពាក្យកុហកនេះនាំឲ្យអន្តរាយខ្លួនឯងទីហោថាកូនចូលចិត្តនិយាយពាក្យកុហកក្នុងការសើចលេងសប្បាយរីករាយប៉ុន្តែមានព្រឹត្តិការណ៍ហេតុពិតទៅយើងចាប់ផ្ដើមនិយាយកុហកអញ្ចឹងគេជឿយើងឬក៏គេអត់ជឿគេអត់ជឿទេដោយសារអីគេចាត់ទុកថាយើងជាមនុស្សដែលនិយាយតែកុហកនិយាយលេងសើចច្រើនដល់តែពេលរឿងពិតកើតឡើងគេអត់ជឿដល់ពេលកាលណាគេអត់ជឿអន្តរាយគេឬក៏អន្តរាយយើងអន្តរាយយើងអន្តរាយយើងតើនេះកូនអានឹងចង់ឲ្យគេជួយចង់ឲ្យអីចឹងទៅក៏យើងនិយាយកុហកគេអត់ជឿយើងចំណុចទី5សុរាមេរយៈមជ្ឈប្រមាទដ្ឋានាបើន័យថាយើងទាំងអស់គ្នាវៀងចាកនៅការផឹកទឹកស្វឹងគ្រឿងញៀនកុំឲ្យសែបតើនេះកូនកណ្ដាសែបទៅបាត់បង់សតិស្មារតីលែងស្គាល់ខុសស្គាល់ត្រូវបាត់បង់អីគេបាត់បង់ការចងចាំបាត់បង់ភាពម្ចាស់ការលើខ្លួនឯងតោះនេះកណ្ដាតែយើងសែបហើយបញ្ញាស្មារតីយើងអត់សូវមានផងខូចអនាគតហើយសង្គមគេអត់ទទួលយកអត់ទទួលស្គាល់ទេដោយសារយើងជាមនុស្សប្រព្រឹត្តនៅអំពើអាក្រក់នៅក្នុងសង្គមនឹងគឺជារឿងសំខាន់ចង់ឲ្យលោកគ្រូបងយើងសប្បាយចិត្តកូនត្រូវប្រតិបត្តិខ្លួនយ៉ាងម៉េចត្រូវខំសិក្សារៀនសូត្រគោរពវិន័យក្នុងសាលាមកដល់សាលារៀនវិញពេលដែលសាលាបងយើងអត់ស្អាតកូនត្រូវចូលរួមជួយសម្អាតបរិស្ថានសាលាបងយើងធ្វើយ៉ាងម៉េចទៅដើម្បីឲ្យសាលាបងយើងស្អាតតាំងតែយើងចូលរួមទាំងអស់គ្នាពេលដែលសាលាយើងស្អាតគេឈ្មោះទាំងអស់នឹងផ្សាយតែត្រឹមតែយើងឬក៏អ្នកដតីគេសប្បាយចិត្តជាមួយយើងដែរអ្នកដតីគេសរសើរថាកូនទាំងអស់គ្នាពអកល្អតើនេះអញ្ចឹងកាលណាចូលរួមទាំងអស់គ្នាទៅគេឈ្មោះកតញ្ញូរបស់យើងក៏ប្រសើរតាមនឹង
មកទៅក៏យកចិត្តទុកដាក់ប្រឹងប្រែងសិក្សារៀនសូត្រអានសៀវភៅទៅបើថាយើងមកមិនទាន់ចូលរៀនទេតោះនេះក៏ហ្នឹងសំខាន់ហើយចង់ឲ្យហ្នឹងឲ្យសាលារៀនរបស់យើងស្អាតគ្រូសុបាយចិត្តរីមួយទៀតដើម្បីឲ្យឪពុកម្ដាយយើងគាត់សុបាយចិត្តយើងត្រូវប្រតិបត្តិខ្លួនយ៉ាងម៉េចឲ្យគាត់សុបាយចិត្តអត់ចូលរៀនឬក៏យ៉ាងម៉េចអត់ទេត្រូវតែប្រឹងរៀនណាយើងអាចជួយកិច្ចការងារគាត់បានការងារស្រាលស្រាលការងារអីខ្លះដែលយើងអាចជួយគាត់ពីត្រឡប់ពីសាលារៀនទៅវិញការងារដាំបាយលាងចានបោសសម្អាតផ្ទះបោសអីមើលប្អូនមើលអីទាំងអស់ហ្នឹងតោះនេះអញ្ចឹងអញ្ចឹងការងារស្រាលស្រាលដែលយើងអាចជួយសម្រួលកិច្ចការងារឪពុកម្ដាយរបស់យើងបានអញ្ចឹងសរុបមកវិញថាមនុស្សយើងទាំងអស់គ្នាដែលមិនអាចខ្វះបានគឺសាល5នេះគឺជារឿងសំខាន់ណាស់មិនថាចាស់មិនថាក្មេងទេគឺកាលណាតែយើងមានធម៌ទាំង5នេះប្រចាំខ្លួនហើយរស់នៅប្រកបទៅដោយការយោគយល់អធ្យាស្រ័យរស់នៅមានសេចក្តីសុខរវាងគ្នានឹងគ្នាសូមអនុមោទនា